ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតបានមានប្រសាសន៍ថាផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិននឹងក្លាយទៅជាឧទាហរណ៍គំរូមួយទៀតនៃមិត្តភាពដៃថែបកម្ពុជាចិន នាព្រឹកថ្ងៃទី11ខែមករាឆ្នាំ2023ឯកឧត្តមបណ្ឌិតហ៊ុនម៉ាណែតអគ្គមេបញ្ជាការរងនៃកងយុទ្ធពលខេមរៈភូមិន្ទមេបញ្ជាការកងទ័ពជើងគោកនិងឯកឧត្តមលាវច័ន្ទចៅរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងអន្តរជាតិនៃគណៈកម្មាធិការមជ្ឈិមបកកុម្មុយនីស្តបានអញ្ជើញសម្ពោធដាក់ឲ្យដំណើរការជាផ្លូវការផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិននិងសិក្ខាសាលាយុវជនស្ដីពីទំនាក់ទំនងកម្ពុជាចិននៅអគារចាយាស្មា
ធារណរដ្ឋប្រជាមានិតចិនប្រចាំនៅកម្ពុជាព្រមទាំងថ្នាក់ដឹកនាំនិងភ្ញៀវកិត្តិយសជាច្រើនរូបទៀតឯកឧត្តមបណ្ឌិតបានមានប្រសាសន៍ថាផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិននឹងដើរតួនាទីដ៏សំខាន់ក្នុងនាមជាវេទិកានៃការផ្លាស់ប្ដូរបទពិសោធន៍ទស្សនៈទាននិងវប្បធម៌រវាងយុវជននៃប្រទេសទាំងពីរដែលនឹងជំរុញបន្ថែមទៀតនៅមិត្តភាពជាប្រពៃណីនិងការកសាងអនាគតរួមគ្នារបស់យើងស្របតាមគំនិតផ្ដួចផ្ដើមក្រសែកង្វាត់និងផ្លូវវេទិកានេះក៏នឹងចូលរួមចំណែកលើកកម្ពស់ការអភិវឌ្ឍធនធានមនុស្សរបស់កម្ពុជាបន្ថែមលើការគាំទ្រកន្លងមករបស់មិត្តចិនដូចជាការផ្ដល់អាហារូបករណ៍ការផ្លាស់ប្ដូរទស្សនកិច្ចនិងការរៀបចំវគ្គបណ្ដុះបណ្ដាលផ្សេងៗសម្រាប់ស្រទាប់យុវជននិងបញ្ញវន្តកម្ពុជាក្នុងន័យនេះផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិនគឺជាឧទាហរណ៍គំរូមួយទៀតនៃមិត្តភាពដៃថែបកម្ពុជាចិនហើយក៏ជាទឹកតាំងនៃការផ្សារភ្ជាប់និងការបណ្ដុះភាពជាមិត្តរវាងយុវជនចំនួនក្រោយក្នុងនាមជាមិត្តល្អនិងជាដៃគូល្អឯកឧត្តមបណ្ឌិតបានបន្ថែមទៀតថាក្នុងនាមជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយនៃសហគមន៍វាសនារួមគ្នាកម្ពុជាចិនប្រទេសនិងប្រជាជនទាំងពីរគឺជាមិត្តដៃថែបដែលតែងឈរនៅជាមួយគ្នានិងបានជួយគ្នាទៅវិញទៅមកនៅគ្រប់កាលៈទេសៈមិនថាការលំបាកយ៉ាងណាក៏ដោយជាក់ស្ដែងទោះបីជាប្រទេសចិនបានរងគ្រោះពីការរើអើងជាច្រើននៅក្នុងដំណាក់កាលដំបូងនៃការឆ្លងរាលដាលនៃជំងឺ COVID-19 ក៏កម្ពុជាយល់ថាពេលនោះគឺជាពេលអាសន្នដែលប្រទេសទាំងអស់ត្រូវលើកទឹកចិត្តគ្នានិងគាំទ្រគ្នាទៅវិញទៅមកទាំងក្នុងន័យមិត្តភាពនិងមនុស្សធម៌ដោយដែលឆ្លុះបញ្ចាំងតាមរយៈដំណើរទស្សនកិច្ចរបស់សម្ដេចតេជោនាយករដ្ឋមន្ត្រីទៅកាន់ទីក្រុងប៉េកាំងកាលពីខែកុម្ភៈឆ្នាំ2020ដូច្នេះដែរស្រដៀងគ្នានេះជំនួយរបស់ចិនក្នុងការប្រយុទ្ធនឹងជំងឺ COVID-19 របស់កម្ពុជាជាពិសេសជំនួយជាវ៉ាក់សាំងនិងសម្ភារៈបរិក្ខារពេទ្យក៏ដូចជាលទ្ធផលជោគជ័យនៃដំណើរទស្សនកិច្ចផ្លូវការរបស់ឯកឧត្តមលីខឈៀងនាយករដ្ឋមន្ត្រីនៃសាធារណរដ្ឋប្រជាមានិតចិនអំឡុងកិច្ចប្រជុំកំពូលអាស៊ាននិងកិច្ចប្រជុំកំពូលពាក់ព័ន្ធដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះកាលពីខែវិច្ឆិកាឆ្នាំ2022កន្លងទៅនេះក៏កាន់តែបញ្ជាក់ច្បាស់លាស់អំពីភាពចាំបាច់នៃមិត្តភាពដ៏រឹងមាំក្នុងនាមជាសហគមន៍វាសនារួមគ្នាគួរបញ្ជាក់ផងដែរថាផ្ទះយុវជនដើម្បីមិត្តភាពកម្ពុជាចិនគឺជាសមិទ្ធផលមួយដែលកើតចេញពីមិត្តភាពជាប្រពៃណីដ៏រឹងមាំនិងកិច្ចសហប្រតិបត្តិការដ៏ជិតស្និទ្ធរវាងកម្ពុជាចិនដែលត្រូវបានលើកស្ទួយតាមរយៈគោលការណ៍នៃអធិបតេយ្យភាពស្មើមុខស្មើមាត់ប្រកបដោយការគោរពគ្នាទៅវិញទៅមកនិងកិច្ចសហប្រតិបត្តិការឈ្នះឈ្នះPower Plus. Power to win.